Hello សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមាន keyboard មួយ brand ទៀតហើយដែលចង់យកមកណែនាំជូនអ្នកទាំងអស់គ្នាហើយ keyboard នេះដែរគឺជា brand របស់ Attack Shark លេខកូដរបស់វានោះគឺ X87 សម្រាប់ keyboard នេះដែរគឺជាប្រភេទ keyboard gasket ដែលវាទន់ងាយស្រួលក្នុងការប្រើប្រាស់ខ្លាំងមែនទែនហើយគឺជាប្រភេទ keyboard ដែលមាន size 87% mechanical keyboard ហើយនឹងទាំងអស់គ្នាអាច hot swappable បានទៀតផងហើយសម្រាប់ keyboard នេះដែរគឺប្រើប្រាស់ជាមួយនឹង switch blueberry switch ចំពោះ connection វាវិញគឺមានរហូតដល់3 connection មាន Bluetooth USB wireless ហើយនឹងចុងក្រោយគេនោះគឺខ្សែ Type C ហ្នឹងហើយសម្រាប់តួខាងលើរបស់ keyboard នេះគឺគេ design មកឲ្យអ្នកទាំងអស់គ្នាកំណត់ទៅលើ function របស់ keyboard ដូចជា connect ជាមួយ Mac ក៏បាននិង Windows ក៏បានដែរហើយក៏បានភ្ជាប់ជាមួយនឹងដុំ wireless ចំនួនមួយផងដែរដែលគេភ្ជាប់នៅខាងលើនេះចឹងខ្ញុំដល់អ្នកទាំងអស់គ្នាមើលនេះគឺជាដុំ wireless ដែលគេភ្ជាប់នៅខាងលើនឹងតែម្ដង keyboard មួយ model នេះដែរក៏ភ្ជាប់ជាមួយនឹងភ្លើង RGB ច្រើន style ច្រើន effect ខ្លាំងមែនទែនអញ្ចឹងខ្ញុំនឹងដើរអ្នកទាំងអស់គ្នាមើលក្រៅពី keyboard ទាំងអស់គ្នានឹងទទួលបាននូវ accessory មួយចំនួនដូចជាខ្សែ Type C ចំនួន1 switch puller និង keycap puller ចំនួន1 switch extra ចំនួន1កញ្ចប់និងចុងក្រោយគេនោះគឺសៀវភៅណែនាំចំនួន1ផងដែរហើយដែលខ្ញុំស្រឡាញ់អំពី keyboard មួយ model ខាងមុខនេះគឺការ design របស់វាគឺគេ design មកមានច្រើនពណ៌ដើម្បីឲ្យខ្ញុំងាយស្រួលក្នុងការជ្រើសរើសហើយទៅលើ keyboard វាវិញគឺទន់ងាយស្រួលក្នុងការចុចខ្លាំងមែនទែនហើយសម្រាប់តម្លៃវិញក៏សមរម្យដែរត្រឹមតែ55ដុល្លារតែប៉ុណ្ណោះអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ bye bye.